bà xong lùm ông cái anh em group những cái biết xua xong là trong ai bom nẹp nhà lực tiền lực free prey mất tôi những cái chôn đại lý dùng mà tan tan tuột nào cả sai rồi bỏ ông cái phiền ta còn miền si on new line mà phải buồn màu bà khán giảที่ได้วิลลี่มองดอกหนึ่งมาphảiตีมาphải buồn khaiมีเดียชนามปีปอนมาphảiพรำbàวัดแต่มียมบัตรกึ่งมันจังจมูกตรงกลางนี้bàต้มเวอร์สเกลริกาbàกะในbàบกรถbàโอ้บกแต่ประมาณตองในปริมาณเยอะไงบ่ากะในรถยนต์3 เดิมบุกเครื่องบ่าบากบอดจนบอดที่บ่าพอมีประทับในยืนตัวบ้านนั่นนะบ่าลืมโทรศัพท์บกรถไปบุญปรามกันไล่บ่าแล้วนี่หมดจับบ้านในขังโปงซาโอหรือไซนี่แต่ตอนปริมาณตัวสนิทชนนะบ่ารถยนต์3 เดิมแต่มีสลาเล็กพนมเป้งบ่าปีมาเพย์ปราม60 ปรามปีบ่าพนมเป้งปีบ่ามาเพย์ปราม60 ปรามปีบ่าคือบอกไอ้กี่อ๋อที่ปริมาณเยอะนะกลางบกได้บ่าป่าพอมีประทับได้ยังแต่ตัวบ้านลือทับบกเกตังปิดซาแต่โปตุบซาเนี่ยเมียให้ลือทับป่าจมูกโตนึกกระทำไตรก็บอกละหม้อมาหามกระทำป่าลือทับบกจมูกนึงละหม้อนึงมาต้องวัดมาหามไตรลำปังละหม้อปังไอ้เคยกินได้ป่าบกใบบัวต้องป่ารถเกิดมากระไรซาอุไซนี่ตัวบ้านสมัติตะเกิดนึงไปจีบรถเด้งป่าพักจับพิมป่าปีกรอยรถตลอดคอดรถยนต์มันเนื้อข้างตะบงซาอุไซนี่แต่มาต้องป่าคือในขนมตะไคร้สังกัดบังประลึกบากคันปรามปีบากระเรียที่นิพนธ์ไอ้เหล่านี้กอมปงแต่บางกอมการเทียบเอาลังเมนเทนในที่ต่างการไทยในขังตะบงซาวหรือสิ่งต่างๆปริมาณเยอะเลยบ้านี่รถยนต์บักติกตีหรือลี่บ้าเละกลางเละสต็อปไบค์ติกตีหรือลี่ให้ก็มีเนี่ยรองระบุพังได้ปริมาณเยอะนะบ้านนี้ปวดมีปัดทอมในกรงกลางเยอะแต่ตัวบางคือรถยนต์ฟรีตรงนี้บางบอดจุดบอดที่บ่าบกลือโซตับบกตังไปซาในโป้ตัวนี้เมียรถตัวเดาวัดมาหามาไตรบกจมูกหม้อรองระบุพังได้ปริมาณเยอะบ่าจะเมื่อมันติดจิตกรงกลางเยอะนั่นตัวเมื่ออะไรเนี่ยมันต้องจิตวัดมาหามาไตรลือโซตับบกจมูกหม้อนะบ่าช่วยเสียต่อคืนตรงกลางใจจะรุนแรงปริมาณตัวสนิทจนบ่าเมื่อรถยนต์ดิโอ้บ่าติดตีบ้าขางมุกติดตีลิงแต่มาลองบ่าขางมุกได้ฉลาดเลยบ่าได้บ่าติดตีลิงกองงานความบ้านได้ตะบ้านได้กองงานโดยจับบ้านได้ยังเหรอยางกับล้ำบ่าปริมาณบ่าโอ้ยรถยนต์3 ตุ่มเนื้อติดลิงเนี่ยในบ้าขางมุกดิบ่าติดลิงบ่าสมช่วยเสียปริมาณตัวสนิทจนก็โดยเฉพาะปริมาณระบบสถานีวิทยุ Fresh FM 87.7 เมกะเฮิรตซ์ช่วยเสียทางการใจรุนแรงบ่าบกดังประมาณต้องให้ปริมาณเยอะไม่ได้เกิดเมื่อรถยนต์ได้แต่งมูลบ้ากับติ๊กที่โดยกับป้องไปยังใจจังนะในขางบกเป็นเพียงขางเป็นไอ้จะไม่ได้ต้องเป็นยังไงต้องย้ายบ่าไอ้ตัวมาจากรถยนต์นี่ทางบ้านสามารถจะจับคอนูนบ้านน้อยไปจะถูกกัดตัวนอมันได้บ้านนี่พวกมีปัดทอมได้ยืนตัวบ้านบ่ายแล้วกำปงแต่ผมก็ไม่กล้าพิจารณาคลั่งเป็นเต้นบ่าให้จราจรการปริมาณตัวสนิทจนบ่าสมผู้เสียขนมกลางใจเล็กจับบ้านน้ำนี้ไม่ของงานจับบ้านหรอบ่าปวดมีปัดทอมปีสมัติใกล้บ่าปวดมีปัดทอมปีสมัติใกล้บ่าคือมาจากรถยนต์ดิบ่าตระบ้านสมัติใกล้จับเพราะส่วนบ้านให้เยอะตัวตัวการส่วนนอนปอบัตรหายบ่าบรรทุกตุกแต่รถยนต์ในกลางการไทยติปริมาณเยอะนะบ่าคือปวดมีปัดทอมได้ตรงกลางยืนตัวบ้านหรือเปล่าบกใบบนตังกันเนาะบกตังปีซาแต่เป้าอินเทอร์เน็ตสโลว์บันทึกปริมาณเยอะนะบ่าบกตังปีซาแต่โป้รถตัวฟ้านี่ไม่ให้รถตัวมาต้องวัดมามาเตยทับบกจมูกละหม้อละปังให้ทำนี่รองระบุฟังได้นะปริมาณเยอะบ่านี่ปวดมีปัดทอมในตรงกลางยืนแต่ตัวบ้าจมยาเล็บบกแต่งเปลือกแต่มาดองบกรถบ่าบอลติดบอลตุ้ยมันพร้อมชบดอกสายไปใบเกี่ยบักรถกิ๊กบ่ามันตัวเขาเต้าไอ้บังกอยทะลอนบกเกยไอ้บอลโตบอลตัวโหลตัวดอกใบบุญกันไรเนี่ยเราปริมาณยังไงบ่าสำคัญแต่ไปตัวปริมาณยังไงแต่ปัญหาอินนะเรื่องสโลบอลติดบ่า
ចិត្តចិនអូចិត្តចិននោះចិត្តចិននេះបងមកដល់កន្លែងនេះមកដល់កន្លែងនោះផ្លាត់ទៅយកបាត់វារត់ទៅមកហើយបងមកចាប់រត់អូចង់មានថាពុកហើយព្យាយាមចុះលើឡានរត់តែរត់មកគឺរត់នឹងពូក៏មិនទៅបាននៅកន្លែងហ្នឹងទៅបាក់ដៃបាក់ជើងមកពូភ្លេចនេះតាមពិតទៅបុកជាមួយកាងម៉ូតូអូដាច់កន្ទុយបាក់ដាច់កន្ទុយបាត់ទៅឡាននោះមកទៅហើយផ្សាយជុកក្នុងកន្លែងនេះដកចកតោមកជុកដែរបាទហើយក្រោយពីចុះរត់បងប្អូនជាពលរដ្ឋយើងខត់ខ្លួនបានហ្នឹងពូណោះបាទចឹងមានតែរថយន្តបុកមកពីដល់ណាជុកកន្លែងនេះក៏ទៅដែរគេបុកគេមកពីវត្តហាមព្រៃបុកគេខ្លះចឹងណាបាទស្បាប់មកកន្លែងនេះយកមកអត់មានគ្រប់គ្រងឲ្យបានមកស្រួយទៅដល់អូយកូនមកមកទៅចំកន្លែងចំកន្លែងណាបើអង្គកុំពេញហ្នឹងទៅព្រោះប្រហែលមកដល់ចឹងបានវាថាវាបងទៅកូនដល់ខ្លួនយើងវាមកដល់ដែរពេញវាច្រើនគោអត់ហ្នឹងបាទតាមការបញ្ជាក់ចាត់ទុកជាសំណាងលោកពូណោះសំណាងអូលោកពូអង្គុយលើម៉ូតូនឹងមិនបែបពេលការហេតុទៅបាទខ្ញុំអង្គុយលើម៉ូតូហ្នឹងបាទវាដូចថាវាលឿនពេកដល់វាទៅឃើញមកស្លេវមកបាទរត់គេចយកមករួចខ្លួនសិនបាទអូយបាទលោកពូហើយបាទហើយដឹងថាក្នុងរថយន្តជិះគ្នាប្រហែលអ្នកដែរលោកពូឃើញរត់តែម្នាក់អីណោះអូបើទ្វាររត់ទៅហើយបើទ្វាររត់ត្រូវបានសមត្ថកិច្ចក៏សមត្ថកិច្ចយើងដេញពីក្រោយមកផងក៏ដូចជាប្រជាពលរដ្ឋឃើញហេតុការណ៍ជួយដេញស្ទាក់ចាប់បានលោកពូណោះបាទចាប់បានដឹងទេពូមកពុកពីណាមកបាទសូមគ្រប់ព្រះជាសួរបាទពូបើថាពូនឹងវាបើពូនៅចំកន្លែងហ្នឹងបងបញ្ញសូដល់គេដេញមកពីក្រោយទៅប៉ុន្តែមិនដឹងមកពីណាទេប៉ុន្តែសូមពូប៉ោះមកពីក្រោយហើយមានម្នាក់នេះអាវក្រហមដេញមកថាតាំងពីវត្តមហាត្រីបុកបាទរហូតដល់វត្តមហាត្រីមកឡងហើយពេលហ្នឹងពូកំពុងអង្គុយលើម៉ូតូអង្គុយចំកន្លែងណាហ្នឹងឯងលុយអង្គុយលើម៉ូតូហ្នឹងក្រោយគាត់ធ្វើឡានមកពូគាត់ចូលឃើញមកស្រួយទៅអត់ទៀតទៅចូលឡានហ្នឹងវាមានជាយើងបានណាពូរត់ចូលវិញខ្លួនចាមានល្មួយទេពូណាពូអត់ទេពូរត់ម៉ូតូបាទម៉ូតូលោកពូដាច់កន្ទុយបានដែរបាទនេះអូបាទកន្ទុយបាទគាត់ឃើញហេតុការណ៍នៅភ្លាមក៏រត់ប្រាស់យកមករួចខ្លួនបាទចូលម៉ូតូតែម្ដងបាទបន្តកន្ទុយម៉ូតូគាត់តែដាច់តែកន្ទុយម៉ូតូពីខាងក្រៅព្រមយើងបាទសំណាងដែរនៅថាយើងមានបាទអូយបាទប្រិមិត្តបាទនេះករណីបុករត់បុករះជាច្រើនកន្លែងប្រិមិត្តយើងហើយបាទរថយន្តស្រីទំនើបបើកបោដោយជនជាតិចិនបាទបើកបុកគេឆ្លន់ឆ្លោបុកតាំងពីសាតិពលរត់ទៅដល់នាគមាសបាទត្រូវបានសមត្ថកិច្ចដេញពីក្រោយបាទផាប់ភីក៏ដូចជាប្រជាពលរដ្ឋយើងឃើញហេតុការណ៍ក៏ជួយដេញស្ទាក់បាទរហូតទៅបុកនឹងទៅមកនៅវត្តមហាមន្ត្រីឯនោះផងដែរហើយក៏រត់គេចមកដល់ផ្សារអូរស័យនេះត្រូវបានសមត្ថកិច្ចយើងខាត់បានទាំងរថយន្តទាំងតកង់រថយន្តនេះតែម្ដងប្រិមិត្តទោសនិកជនបាទបុកដឹងប្រមាណករណីប្រិមិត្តយើង3 4កន្លែងហើយបាទអើយអត់តែយ៉ាងនេះបាទគ្រោះថ្នាក់ដល់បងប្អូនយើងអ្នកធ្វើដំណើរតាមផ្លូវបាទបន្តិចបន្តួចគេអត់ព្រមឈប់ដោះស្រាយនៅកន្លែងកើតហេតុបែរគេបោកកិច្ចខ្លួនពីកន្លែងកើតហេតុមិនព្រមទទួលខុសត្រូវបណ្ដាឲ្យឆ្លន់ឆ្លោទៅបុកគេបុកឯងបាទ2 3កន្លែងអានោះបាទប្រិមិត្តយើងបាទឥឡូវនេះរថយន្តត្រូវបានសមត្ថកិច្ចខាត់បានហើយដល់សារបុក3 4កន្លែងពេកសមត្ថកិច្ចយើងដេញប្រផាត់ចាប់ប្រភីពីក្រោយក៏ដូចជាប្រជាពលរដ្ឋយើងតែឃើញហេតុការណ៍ក៏ជួយដេញកាក់ជាមួយនឹងសមត្ថកិច្ចឥឡូវនេះខាត់រថយន្តបាននៅបាទខាងត្បូងផ្សារអូរស័យនេះតែម្ដងបាទនៅក្នុងសង្កាត់បាទបឹងផលិតខណ្ឌ7មករារាជធានីភ្នំពេញដែលកំពុងតែបង្កមានការភ្ញាក់ផ្អើលនាព្រឹកបាទថ្ងៃទី24បាទខែមីនាឆ្នាំ2025នេះបាទបុកនៅណាបងនៅភ្នំអូរស័យនៅភ្នំអូរស័យបាទឥឡូវយើងឃើញថាកំពុងតែបង្កមានការភ្ញាក់ផ្អើលនៅទីតាំងកើតហេតុនេះមែនតើប្រិមិត្តយើងបាទចរាចរណ៍កំពុងតែបាទមិនមានចឹកផងដែរបាទស្លាកលេខខាងមុខនេះមិនដាច់ជ្រុះឯណាទេប្រិមិត្តយើងអត់មានឃើញបាទស្លាកលេខពីខាងមុខជ្រុះបាត់ហើយបាទស្លាកលេខនៅតែពីខាងក្រៅទេណាប្រិមិត្តបាទយើងឃើញហើយរថយន្តនេះបាទតិចអស់រលីងតែម្ដងក្បាលខាងមុខបាទធ្លាក់រប៉ាត់របាយឲ្យប្រិមិត្តយើងបាទបាទទ្វារខាងនេះក៏ណាមដាច់រយៈអូយខ្ទេចខ្ទីប្រិមិត្តយើងហើយនេះបាទនៅតែស្លាកលេខពីខាងក្រៅទេស្លាកលេខខាងមុខមិនដឹងដាច់ជ្រុះនៅឯណាទេប្រិមិត្តយើងបាទនេះនៅតែស្លាកលេខពីខាងក្រៅទៀតស្លាកលេខពីខាងក្រៅគឺស្លាកលេខភ្នំពេញបាទ 2BB 2567បាទ
ភ្នំពេញ 2BB បាទ2567បាទព័ត៌មានបឋមដែលយើងទទួលបានពីសមត្ថកិច្ចក៏ដូចជាបងប្អូនជំនាន់យើងនៅកន្លែងការដ្ឋានគឺរថយន្តនេះគឺជិះតែម្នាក់ឯងទេគឺបើកបរដោយជនជាតិចិនបាទយើងមិនដឹងថាគាត់ចេញពីណាពីណីមកទេបាទបានដាល់ឲ្យបុកគេបុកឯងគ្រប់ទីកន្លែងរហូតដល់បើករថកិច្ចបុកគេជាបន្តបន្ទាប់ឬថាបុកនៅឯម្ដុំវត្តមហាមន្ត្រីបុកជាមួយលំមកបើងថាមានអ្នករងរបួសផងតែប្រិមិត្តយើងណានេះបើយោងតាមសម្ដីសមត្ថកិច្ចគាត់បានប្រាប់មកអង្គភាពសារព័ត៌មានយើងមុននេះបន្តិចបាទតែយើងអត់ទាន់ដឹងថាមានអ្នករងរបួសប្រមាណអ្នកនោះទេបាទសូមជួយ share ទាំងអស់គ្នាក្នុងការចែករំលែកដល់ប្រិមិត្តទស្សនិកជនក៏ដូចជាប្រិមិត្តរបស់ស្ថានីយ៍វិទ្យុ Fresh FM 87.7 MHz តែក្នុងការនេះយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងការដ្ឋានបាទនៅក្នុងទឹកដីសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញហើយឥឡូវកំពុងតែបង្កមានការផ្ទះខ្លាំងមែនទែននៅទីតាំងការដ្ឋាននេះបាទយើងឃើញការខូចខាតនៃរថយន្តនេះមិនមែនធម្មតាទេប្រិមិត្តយើងហើយបាទដែកទាំងមូលនេះបាទដែកទាំងមូលស្រាប់តែរយៈដូចអាកំប៉ុងវិទ្យាយើងចាប់ខែអញ្ចឹងបាទផុយមកតែម្ដងបាទយើងមិនដឹងថាពួកមានបឋមយើងអត់ដឹងថាមានអ្នករងរបួសប្រមាណអ្នកនៅឡើយទេប្រិមិត្តយើងបែរជាបើកបុកប៉ះបន្តិចបន្តួចមិនព្រមឈប់ដោះស្រាយទេបាទបើករត់បាទកិច្ចពីកន្លែងការដ្ឋានបណ្ដាលឲ្យស្លន់ស្លោបាទទៅបុកគេបុកឯងជាច្រើនកន្លែងបាទយើងមើលរូបភាពរថយន្តប្រិមិត្តយើងហើយបាទដែកទាំងមូលបាទគឺរយៈដាច់តិចទីអស់រលីងតែម្ដងបាទសមត្ថកិច្ចយើងដេញដល់ផាត់ចាប់ពីបាទតាំងពីទឹកដីផ្សារដេប៉ូរត់ទៅដល់នាគមាសបាទរត់ពីកិច្ចពីនាគមាសមកទៅបុកគេនៅលម៉ោនៅម្ដុំវត្តមហាមន្ត្រីទៀតគឺថាមានអ្នករងរបួសផងដែរតែយើងអត់ទាន់ដឹងថាប្រមាណអ្នកទេប្រិមិត្តបាទបរោះដែលជាជនជាតិចិនបាទធ្វើដំណើរតាមម្នាក់ឯងទេបាទហើយត្រូវបានសមត្ថកិច្ចក៏ដូចជាបងប្អូនជំនាន់យើងឃើញហេតុការណ៍បាទដេញចាប់គាត់ខ្លួនបានហើយយកទៅប៉ុស្តិ៍ដើម្បីធ្វើការសួរនាំបាទឥឡូវនេះយើងឃើញថាចរាចរណ៍កំពុងតែមកមានយកខ្លាំងមែនទែននៅម្ដុំខាងត្បូងសាវរស័យនេះបាទនៅក្នុងទឹកដីសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញបាទឥឡូវនេះយើងអត់ទាន់ដឹងថាសមត្ថកិច្ចយើងមានចំណាត់ការយ៉ាងណានៅឡើយទេបាទគឺរថយន្តបង្កនៅកន្លែងកើតហេតុនេះនៅឡើយទេប្រិមត្តណាបាទយើងសង្កេតឃើញវត្តក៏មានសមត្ថកិច្ចក៏ដូចជាបាទបងប្អូនយើងអ្នកសារព័ត៌មានជាច្រើនអង្គភាពដែលក៏បានមកដល់ទីតាំងកើតហេតុក្នុងការផ្សាយផ្ទាល់នៅក្នុងហេតុការណ៍នេះផងដែរបាទយើងឃើញហើយបាទគឺគ្រោះថ្នាក់នេះមិនមែនធម្មតាទេបាទរថយន្តសេរីទំនើបគឺខ្ទេចផ្នែកខាងមុខបាទកាងទាំងស្តុបទាំងស្លាកលេខខាងមុខដាច់រប៉ាត់រប៉ាយនោះអូស្លាកលេខបត់នៅខាងក្រៅមករថយន្តហ្នឹងប្រិមិត្តយើងហើយបាទហើយមកជាមួយនឹងលោកគ្រូដែលជាគាត់រត់ម៉ូតូដុកអង្គុយលើម៉ូតូហ្នឹងបាទគាត់ឃើញហេតុការណ៍ចឹងគាត់លោតចុះពីលើម៉ូតូបាទរត់ប្រាស់យកគិចខ្លួនឲ្យរួចអាយុជីវិតសិនបើសិនតែគាត់នៅលើម៉ូតូអាចនឹងមានគ្រោះថ្នាក់ធ្ងន់ធ្ងរជាងនេះបាទឥឡូវបណ្ដាលឲ្យកន្ទុយម៉ូតូវត្តបាទដាច់តែកន្ទុយខាងក្រោយដោយសារតែរថយន្តបង្កហេតុបុកគេជាច្រើនកន្លែងឆ្លន់ឆ្លោបកិច្ចមកដល់ទីតាំងកើតហេតុនេះបាទខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់ប្រិមិត្តទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលតែងតែចំណាយពេលវេលាតាមដានរាល់ការផ្សាយរបស់អង្គភាពសារព័ត៌មាន CN New Live 24 ម៉ោងបាទរាល់កំហុសខុសឆ្គងកាត់ឡើងដោយអចេតនាណាមួយក្នុងការផ្សាយផ្ទាល់នៅពាក្យពេចន៍លើសលុះខ្ពស់ទៀតត្រង់ណាមិនសមរម្យក៏សូមមេត្តាអខន្តីអភ័យទោសពីបណ្ដាប្រិមិត្តទស្សនិកជនផងដែរបាទសម្រាប់ពេលនេះវត្តមានខ្ញុំបាទគង់គា87ជាមួយនឹងក្រុមការងារសូមគោរពលាប្រិមិត្តតែត្រឹមនេះសូមអរគុណហើយ